នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងបើអ្នកប្រាជ្ញណាបើអ្នកប្រាជ្ញហ្នឹងគឺអ្នកមានបញ្ញាហ្នឹងឃើញភ័យក្នុងនរកហើយត្រូវវាបាបទាំងឡាយសមាទាននៅអរិយធម៌ព្រះអង្គសម្ដែងជាមួយនឹងព្រះអគ្គសាវកព្រះសារីបុត្រទៅទៀតព្រះអង្គសម្ដែងថាបើអ្នកប្រាជ្ញឃើញភ័យក្នុងនរកត្រូវវាបាបទាំងឡាយសមាទាននៅអរិយធម៌ហើយពុទ្ធបរិស័ទដឹងថាអរិយធម៌នឹងអីដែរទេណាអរិយធម៌នឹងប្រែមកវិញថាម៉េចធម៌របស់ព្រះអរិយហើយដឹងថាបានដល់អីខ្លះអរិយធម៌ព្រះអង្គសម្ដែងមកសិល5សិល5ហ្នឹងគឺជាអរិយធម៌ហើយញាតិញោមមានដែរនឹងមាននៅអរិយធម៌ធម៌របស់ព្រះអរិយហើយបើសិនជាមាននៅអរិយធម៌នឹងហើយតើនឹងថាជាអ្នកខ្សត់ខ្សោយជាអ្នកអន់ថយយ៉ាងម៉េចទៅទៀតនឹងក្នុងបៃដកលេខ45ទំព័រ171នឹងញាតិញោមបើកមើលទៅឃើញហើយក្នុងឧបាសកវគ្គណាបើអ្នកប្រាជ្ញឃើញភ័យក្នុងនរកហើយត្រូវវាបាបទាំងឡាយសមាទាននៅអរិយធម៌សិល5ណាកាលបើមានសេចក្តីព្យាយាមមិនត្រូវបៀតបៀនសត្វទាំងឡាយផងកាលដឹងមិនត្រូវនិយាយកុហកណាមិនត្រូវបៀតបៀនសត្វទាំងឡាយហើយកាលដឹងមិនត្រូវនិយាយកុហកមិនត្រូវកាន់យកទ្រព្យដែលគេមិនបានឲ្យត្រូវសន្តោសតែនឹងភរិយារបស់ខ្លួនមិនត្រូវត្រេកត្រអាលនឹងភរិយារបស់ជនដតីផងមិនត្រូវផឹកមេរ័យនឹងសូរាដែលនាំចិត្តឲ្យវង្វេងផងនឹងអរិយធម៌ធម៌របស់ព្រះអរិយៈបុគ្គលគួររលឹកនៅព្រះសម្ពុទ្ធផងឃើញទេមានសិល5ហើយចាប់ផ្ដើមព្រះអង្គសម្ដែងចូលទៅក្នុងសមាធិនឹងគួររលឹកដល់ព្រះសម្ពុទ្ធផងនឹងគឺចូលក្នុងសមថៈណាទៀតណាណាត្រេះរិះនៅធัวឲ្យរឿយរឿយផងរលឹកនៅព្រះសម្ពុទ្ធហើយត្រេះរិះនៅធัวឲ្យរឿយរឿយផងចម្រើនចិត្តដែលជាប្រយោជន៍មិនមានព្យាបាទនេះចូលដល់មេត្តាដើម្បីប្រយោជន៍ដល់ទេវតាណាដើម្បីប្រយោជន៍ដល់ទេវលោកផងនឹងមានន័យថាចម្រើនចិត្តដែលមិនមានព្យាបាទនឹងដើម្បីប្រយោជន៍ដល់ទេវលោកមានន័យថាកាលបើបុគ្គលនឹងមិនតន់អាចដើម្បីបរិនិព្វាននៅក្នុងជាតិនឹងបានទេគឺចម្រើនចិត្តនឹងប្រយោជន៍ដើម្បីទេវលោកពីព្រោះទេវលោកនោះឯងគឺជាកន្លែងដែលមាននៅសេចក្តីចម្រើនទាំងលោកយៈសម្បត្តិទាំងលោកកតរៈសម្បត្តិនឹងគឺព្រះធัวនឹងឯងទៀតកាលបើមានទេយធัวគ្រប់គ្រាន់បុគ្គលអ្នកត្រូវការបុណ្យអ្នកស្វែងរកបុណ្យបានឲ្យទានចំពោះពួកសប្បុរសជាមុនហើយទាននោះជាទានមានផលច្រើននឹងកាលបើមានទេយធัวគ្រប់គ្រាន់បុគ្គលអ្នកត្រូវការបុណ្យពុទ្ធបរិស័ទរាល់ថ្ងៃត្រូវការបុណ្យដែរណាត្រូវការបុណ្យអ្នកស្វែងរកបុណ្យបានឲ្យទានចំពោះពួកសប្បុរសជាមុនហើយណាទាននោះជាទានមានផលច្រើននឹងឲ្យដល់ពួកសប្បុរសមនាលសារីបុត្រតថាគតនឹងសម្ដែងនៅពួកសប្បុរសអ្នកចូលស្ដាប់តថាគតនៅព្រះអង្គសម្ដែងចំពោះព្រះអគ្គសាវក
ពីរោះហ្នឹងទៀតណាផ្ចេញជាអ្នកទាំងអស់ហ្នឹងគឺជាប្រអស់របស់ព្រះសម្មាសម្ពុទ្ធនឹងកាលដែលព្រះអង្គគង់ធម្មានៅឡើយព្រះអង្គសំដែងហើយឥឡូវស្រាប់តែយើងបានលឺញាតិញោមមើលទៅជាញាតិញោមហ្នឹងមិនជាកុសលវិបាកតើធ្វើបុណ្យអីដែលត្រូវបានមកលឺធัวព្រះអង្គយើងគិតមើលវាគ្រាន់តែសំឡេងឥឡូវសំឡេងខ្ញុំកណាមែនវាមិនដូចករវឹកមែនណាប៉ុន្តែធัวព្រះអង្គហ្នឹងដែលយើងបានលឺហ្នឹងណាមនីលសារីបុត្រតថាគតនឹងសម្ដែងនៅពួកសប្បុរសអ្នកចូលស្ដាប់តថាគតចុះមើលព្រះអង្គហៅព្រះសារីបុត្រមិនអញ្ចឹងទេណាហើយបានព្រះអង្គធៀបគោឈ្មោលកើតនៅក្នុងមេគោណាមួយទោះសម្បុលខ្មៅក្ដីសក្ដីក្រហមក្ដីលឿងក្ដីពព្រុះក្ដីមានរូបប្រហែលនឹងកូនរបស់ខ្លួនក្ដីប្រផេះក្ដីដែលគេបង្វឹកបានបត់ហើយណាបង្វឹកទូមានល្អហើយជាសត្វអាចនាំទៅនៅធុរៈបានបរិបោដោយកម្លាំងមានល្បឿនដល់ពូកែពួកជនទឹមគោនោះក្នុងភិរៈគេមិនរើសអើងសម្បល់នៃគោនោះឡើយមានន័យថាកូនគោនឹងទូបីកើតពីមេគោណាក៏ដោយណាគោខ្មៅគោសគោលឿងគោក្រហមនឹងក៏ដោយតែបើកូនគោនឹងគេវឹកហាត់ល្អហើយអាចនាំទៅនៅភិរៈបានហើយនោះគេមិនរើសអើងនឹងគោនឹងទេដាប់ឧបមាព្រះអង្គតនេះទេណាហ្នឹងគឺព្រះអង្គឧបមាទៅនឹងបុត្ររបស់ព្រះអង្គទៅនឹងកូនព្រះអង្គទោះបីកូនព្រះអង្គនឹងកើតពីតកូលកំសត់ទុរគតក្រីក្រកូនកំព្រាក៏ដោយតែជាអ្នកវឹកហាត់អប់រំល្អហើយក្នុងសិលនេះមានសិល5ជាដើមនឹងគេមិនរើសអើងនឹងបុគ្គលនឹងឡើយហ្នឹងដែលកូនព្រះអង្គបុត្រព្រះអង្គនឹងមានភិក្ខុសាមណេរឧបាសកបាសិកានឹងជាបុត្ររបស់ព្រះតថាគតនឹងទៀតហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងហើយបានព្រះអង្គថាមានឧបមាយ៉ាងណាមិញបុគ្គលមានមារយាទល្អណាបុគ្គលមានមារយាទល្អកើតក្នុងស្ត្រីណាមួយនឹងព្រះអង្គសម្ដែងចូលដល់បុត្រព្រះអង្គណាមានមារយាទល្អចរិយាមារយាទល្អនឹងកើតក្នុងស្ត្រីណាមួយទោះបីជាក្សត្រឬព្រាហ្មណ៍វេស្សសត្យចន្ទឌៀលបុគ្គសៈនឹងមានន័យថាបុរសបុគ្គលហ្នឹងដែលមានមារយាទល្អកើតនៅក្នុងស្ត្រីណាហ្នឹងមានតកូលក្សត្រមានតកូលព្រាហ្មណ៍មានតកូលវេស្សសត្យចន្ទឌៀលបុគ្គសៈជាដើមហ្នឹងតែបានទូមានល្អប្រដៅងាយតាំងនៅក្នុងធម៌បរិបូរដោយសិលហ្នឹងកុលបុត្រហ្នឹងបានទូមានល្អប្រដៅងាយណាតាំងនៅក្នុងធម៌បរិបូរដោយសិលពោលនៅពាក្យសច្ចៈមានចិត្តប្រកបដោយហិរិណានឹងគឺព្រះអង្គរាប់តាំងពីអ្នកមានសិលនឹងមករហូតអ្នកមានសច្ចៈប្រកបដោយហិរិមានការខ្មាស់បាបខ្លាចបាបហើយរហូតដល់លះបង់នៅការកើតនិងស្លាប់មានព្រមអចរិយៈពេញលេញនេះព្រះអង្គសម្ដែងដល់កុលបុត្រនោះបានចប់កិច្ចនៅក្នុងសាសនាគឺអរហតផលសោឡាសកិច្ចបានចប់ព្រះអង្គសម្ដែងរហូតដល់ព្រះអរហន្តណាទម្លាក់ចោលនៅភិរៈប្រាសចាគ្រឿងសៅមងធ្វើនៅកិច្ចស្រាច់មិនមានអាសវៈចេះចប់ធัวទាំងពួងរលត់ទុកព្រោះមិនប្រកាន់ទានដែលទាយកឲ្យចំពោះបុគ្គលដែលជាបញ្ញខេតប្រាសចាធូលីនោះជាទានមានផលពេញបរិបូរជា
ក៏មានឧបមាក៏មានឧបមាយ៉ាងនោះដែរនឹងអញ្ចឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងទានដែលបានតម្កល់រហូតដល់កំពូលនៅក្នុងព្រះអរហន្តគឺជាទានមានផលច្រើននឹងដោយពុទ្ធបរិស័ទដែលយើងធ្វើទានរាល់ថ្ងៃយើងឧទ្ទិសចំពោះសង្ឃអញ្ចឹងណាចំពោះពួកព្រះអរិយបុគ្គលដែលលោកជាអ្នកមានចិត្តត្រង់នឹងឯងគឺជាទានមានផលច្រើនណាហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តទៅទៀតថាពួកជនពាលដែលមិនដឹងអត់ប្រាជ្ញាគ្មានការស្ដាប់តែងឲ្យទានខាងក្រៅមិនចូលទៅអង្គុយចិត្តពួកសប្បុរសឡើយឡើយនេះដែលយើងត្រូវយល់ពួកជនពាលដែលមិនដឹងអត់ប្រាជ្ញាគ្មានការស្ដាប់តែងឲ្យទានខាងក្រៅមានន័យថាស្វែងរកបដិគិហកៈខាងក្រៅសាសនាមិនចូលទៅអង្គុយចិត្តពួកសប្បុរសឡើយពួកជនពួកណាតែងចូលទៅអង្គុយចិត្តពួកសប្បុរសដែលប្រកបដោយប្រាជ្ញាដែលអ្នកប្រាជ្ញសន្មតហើយជនពួកនោះរមែងមាននៅសទ្ធាជាមូលឃើញទេនៅពេលដែលយើងចូលមកអង្គុយចិត្តសប្បុរសរាល់ថ្ងៃញាតិញោមចូលមកអង្គុយចិត្តសប្បុរសដែរហ្នឹងគឺព្រះសម្មាសម្ពុទ្ធហ្នឹងអញ្ចឹងកាលណាដែលយើងចូលមកអង្គុយចិត្តសប្បុរសហើយរមែងបានអីជាមូលទៀតបាននៅសទ្ធាជាមូលជារឹសគល់ដូច្នេះកាលដែលមានសទ្ធាហើយលះបង់បាបបានទេលះបង់បានរក្សាសិលបានទេធ្វើទានបានទេណានេះឯងគឺជាក្លឹមនៅក្នុងជីវិតរបស់យើងជាប្រយោជន៍នៅក្នុងជីវិតរបស់យើងចុះបើសិនជាអត់មានសទ្ធាទេតើមានឱកាសលះបង់បាបឬអត់អត់មានទេហ្នឹងហើយក៏គ្មានឱកាសនឹងបានចម្រើននៅបុណ្យកុសលដែរអញ្ចឹងពុទ្ធបរិស័ទយើងឥឡូវនេះឃើញលៀបរបស់ខ្លួនដែលខ្លួនបានចូលមកអង្គុយចិត្តព្រះសម្មាសម្ពុទ្ធអង្គុយចិត្តអក្សាវៈអង្គុយចិត្តពុទ្ធបរិស័ទរបស់សោបាសិកាដែលជាអ្នកមានសិលជាអ្នកមានបញ្ញាហ្នឹងរហូតធ្វើឲ្យខ្លួនឯងហ្នឹងបាននៅសទ្ធាជាមូលអញ្ចឹងកាលណាមានសទ្ធាជាមូលហើយរមែងធ្វើទានដោយខ្លួនឯងរមែងរក្សាសិលដោយខ្លួនឯងរមែងស្ដាប់ធម៌ចម្រើនបញ្ញាដោយខ្លួនឯងអញ្ចឹងរបស់ទាំងអស់ហ្នឹងជារបស់អ្នកណាគឺជារបស់យើងហ្នឹងសម្រាប់ឲ្យអ្នកណាពឹងគឺយើងនឹងឯងគឺពឹងដោយខ្លួនឯងក្នុងដំណើរទៅកាន់លោកខាងមុខក្នុងវដ្តសង្សារនឹងដែលយើងមិនតាន់អាចបរិនិព្វានបានហ្នឹងយើងបានសទ្ធាជាមូលហ្នឹងយើងលះបង់បាបលះបង់នៅសេចក្តីកំណាញ់ធ្វើទានរក្សាសិលចម្រើនបញ្ញាសម្រាប់ជាទីពឹងខ្លួនឯងនឹងឯងនឹងអញ្ចឹងប្រយោជន៍នឹងឧត្តមឧត្តមអត់ទៀតឧត្តមឧត្តមណាដោយញាតិញោមពុទ្ធបរិស័ទបានសេចក្តីសុខនៅក្នុងជាតិហ្នឹងអញ្ចឹងអត់ជាប់គុកអត់ជាប់ច្រវាក់ហ្នឹងបុណ្យខ្លាំងណានឹងហើយបើសិនជាយើងស្រាប់តែមានឧបនិស្ស័យវិបត្តិមកកើតឡើងមកនៅក្នុងកំណើតមនុស្សអញ្ចឹងទៅគឺថាមានអាសភាពនៃអកុសលនឹងវាផុសផុលទៅប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាសម្លាប់គេសម្លាប់ឯងលួចគេលួចឯងជាប់គុកទៅតើស្រួលឬអត់ហ្នឹងយើងគ្រាន់តែនិយាយទោសបន្តិចបន្តួចនៅក្នុងបច្ចុប្បន្នហ្នឹងហើយស្រាប់តែពុទ្ធបរិស័ទហ្នឹងអាចប្រព្រឹត្តត្រូវល្អអញ្ចឹងនៅអញ្ចឹងបានសុខអស់យ៉ាងក៏ប៉ុណ្ណឹងអាហ្នឹងហើយគឺជាបុណ្យកុសលដែលជាកម្មចាស់ជាអតីតៈនឹងឯងដែលធ្វើឲ្យពុទ្ធបរិស័ទបានមានកំណើតកើតនៅក្នុងជាតិហ្នឹងហើយបាននៅសេចក្តីសុខអញ្ចឹង
នឹងបើសិនជាផលរបស់បាបវិញពុទ្ធបរិស័ទមិនបានអង្គុយដោយសុខអញ្ចឹងទេនឹងបើមិនជាប់គុកច្រវាក់នៅក្នុងកំណើតមនុស្សត្រូវទទួលទារុណកម្មទេក៏ប្រែតនៅរស់អសូរកាយទេតេរិឆានអត់មានពេលបាននៅសេចក្តីសុខទេហើយដល់តែពេលយើងបានមកក្នុងជាតិកំណើតមនុស្សយ៉ាងនឹងហើយទទួលយកនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធសទ្ធារបស់យើងនឹងឯងគឺរឹងមាំតទៅទៀតនឹងលះបង់នៅអកុសលធ្វើទានរក្សាសិលហើយចម្រើនបញ្ញាតទៅទៀតតភពបញ្ជូនទៅក្នុងជាតិកំណើតតទៅមុខទៀតនឹងគុណធម៌ទាំងអស់នឹងឯងដែលទ្រទ្រង់យើងឲ្យរហូតដល់ព្រះនិព្វានហ្នឹងហ្នឹងល្អអញ្ចឹងហ្នឹងគឺប្រឹងប្រែងខ្លួនឯងផ្ដាច់ញាព្យាយាមឧស្សាហ៍យ៉ាងណាកុំឲ្យភ្លាត់ពីជាតិហ្នឹងទៅហ្នឹងដែលយើងបានដឹងមកហើយយើងកុំនឹកថាបាយភូមិមួយថ្ងៃស្រួលហ៎មិនស្រួលទេហើយរឿងអបាយភូមិមិនរឿងមួយថ្ងៃទេណារឿងរាប់ម៉ឺនម៉ឺនឆ្នាំនឹងតែភ្លាត់ទៅហើយអាហ្នឹងដែលយើងត្រូវគិតគូរឲ្យម៉ត់ចត់ខ្លាំងខ្លាណាស់ហ្នឹងគឺអញ្ចឹងទេដែលយើងបានដឹងហើយបើយើងមិនដឹងទេអាហ្នឹងគឺមានអីនិយាយគ្នាកើតទេនឹងដែលយើងបានដឹងអញ្ចឹងបានយើងប្រឹងប្រែងយើងមិនអាចឲ្យភ្លាត់ទេនឹងសេចក្តីព្យាយាមការតាំងចិត្តព្រឹត្តទៅនៅក្នុងវីរិយៈហ្នឹងទេគឺប្រឹងប្រែងអញ្ចឹងបានយើងមានកម្លាំងចិត្តនឹងយើងឃើញភ័យនៅក្នុងចំពោះសេចក្តីទុកក្នុងអបាយភូមិហ្នឹងទេនឹងព្រះសម្ដែងជន់ពួកនោះរមែងមាននៅសទ្ធាជាមូលនឹងការដែលយើងបានមកអង្គុយចិត្តសប្បុរសហ្នឹងណាគឺបានមានសទ្ធាជាមូលតម្កល់ចំពោះព្រះរតនត្រ័យហើយព្រះអង្គសម្ដែងថាមាននៅសទ្ធាជាមូលប្រទេសស្ថានក្នុងព្រះសុគតនឹងអញ្ចឹងគឺសទ្ធាយើងគឺតាំងមាំប្រទេសស្ថានក្នុងព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះធម៌ហើយនឹងព្រះសង្ឃនឹងឯងទៀតដូច្នេះគឺពុទ្ធបរិស័ទដែលបានស្ដាប់ព្រះធម៌មកមិនមែនមកមានសទ្ធាជាមួយខ្ញុំកណ្ដាទេគឺបានស្ដាប់ព្រះធម៌ទៅគឺសទ្ធានឹងឯងគឺប្រទេសស្ថានក្នុងព្រះសាស្តាក្នុងព្រះតថាគតតើទៀតណាមិនមែនមកឲ្យមានសទ្ធាអីជាមួយខ្ញុំកណ្ដាខ្ញុំកណ្ដាគឺគ្រាន់តែជាដៃគូសិក្សាជាកល្យាណមិត្តខ្ញុំកណ្ណាក៏មានសទ្ធាតាំងមមក្នុងព្រះសាស្តាដូចគ្នានឹងហើយគ្រាន់តែថាយើងក្នុងនាមជាកល្យាណមិត្តជាមិត្តល្អអញ្ចឹងក៏យើងនាំគ្នាសិក្សារៀនសូត្រប៉ុណ្ណឹងប៉ុន្តែសទ្ធាគឺប្រទេសស្ថានចំពោះព្រះសាស្តាចំពោះព្រះតថាគតចំពោះព្រះធម៌ចំពោះព្រះសង្ឃដែលយើងដល់ជាទីពឹងទីរលឹកហ្នឹងព្រះអង្គសម្ដែងថាណត្ថិមេសរណង្គអញ្ញង្គយើងអត់មានវត្ថុដតីជាទីពឹងទេមិនអញ្ចឹងទេណាគឺមានតែពុទ្ធពធព្រះសង្ឃនឹងឯងគឺសទ្ធារបស់យើងនឹងឯងបដិស្ថានក្នុងព្រះរតនត្រ័យណាមិនតែប៉ុណ្ណោះពួកជននោះរមែងទៅកាន់ទេវលោកឃើញអស្ចារ្យអត់ទេណាពុទ្ធដីកាព្រះអង្គសម្ដែងនឹងមិនតែប៉ុណ្ណោះអាការដែលចូលមកខ្សែគប់នឹងសពបរោះនឹងណាមិនមែនត្រឹមតែបានសទ្ធាបដិស្ថានក្នុងព្រះសាស្តាទេពួកជននោះឯងរមែងទៅកាន់ទេវលោកឬកើតក្នុងត្រកូលនៃលោកនេះបើមិនបានទៅកាន់ទេវលោកទេបើកើតនៅក្នុងត្រកូលនៃលោកនេះរមែងជាបណ្ឌិតដល់នៅព្រះនិព្វានដោយលំដាប់នៅហ្នឹងការដែលចូលមកសែបគប់សប្បុរស10ធောសប្បុរសហ្នឹងអញ្ចឹងទៀតណាបើថាមិនបានទៅកាន់ទេវលោកទេនឹងជាអ្នកកើតនៅក្នុងលោកនេះហើយជាបណ្ឌិតនឹងបានដល់នៅព្រះនិព្វានដោយលំដាប់
នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងអ្នកដែលសមាទាននៅអរិយធម៌គឺសិល5នឹងឯងហើយពុទ្ធបរិស័ទយើងបានអញ្ចឹងហើយព្រះនិព្វានដូចបានល្ងាចនេះនឹងឯងទៀតណាទោះបីនៅមួយសែនកាប់ទៀតក៏ដូចទៅបានល្ងាចនេះអញ្ចឹងមួយសែនកាប់ទៀតមិនយូរទេបើវត្តសង្សារយើងវាអត់មានទីបំផុតខាងដើមផងនោះទៀតនឹងយើងនិយាយឲ្យឆ្ងាយអញ្ចឹងទៅចោះនឹងអញ្ចឹងបានថាគុណធម៌ទាំងឡាយសពគ្រប់បែបយ៉ាងដែលបានសិក្សាបានស្ដាប់មកនឹងណាពុទ្ធបរិស័ទគួរមានឆន្ទៈថាគួរឲ្យកើតឡើងណាស់ដោយយើងទៅរស់ស៊ីចង់បានប្រាក់ចំណេញអញ្ចឹងណាមួយថ្ងៃយើងចង់បានចំណេញច្រើនអត់ចង់ណាយើងចង់បានចំណេញច្រើនណាគឺថាពេញចិត្តនឹងបានចំណេញច្រើនយ៉ាងណាណាយើងឲ្យចង់បានគុណធម៌នឹងដូចយើងចង់បានទ្រព្យនឹងផងនឹងហើយបើសិនជាយើងបានក៏បានទៅមិនបានក៏អត់ទៅអត់នឹងឯងមែនអត់ទេណាហើយឥឡូវយើងមើលរាល់ថ្ងៃយើងចង់បានគុណធម៌នឹងច្រើនជាងឬក៏ចង់បានលុយចំណេញច្រើនជាងបាទអាហ្នឹងដែលយើងត្រូវដឹងមិនអញ្ចឹងទេណាហ្នឹងអញ្ចឹងបានយើងវាត្រូវសាងគុណធម៌នឹងឯងទៀតឲ្យវាដូចយើងចង់បានប្រាក់ចំណេញអញ្ចឹងបើអ្នកណាឆ្លាតគុណធម៌របស់បុគ្គលហ្នឹងគឺល្អដោះចម្រើនរាល់ថ្ងៃអាហ្នឹងគឺចំណេញណាកើតឡើងមកគឺចំណេញហើយចូលបើអត់ឆ្លាតទេព្រឹកក៏សៅមងល្ងាចក៏សៅមងព្រឹកក៏ខឹងល្ងាចក៏ខឹងគុណធម៌ចម្រើនដែរនឹងគេប្រដៅស្ដីថាបន្តិចមិនបានមានគុណអីញាតិញោមនឹងអាត្រង់ដែលគេប្រដៅស្ដីថាបានអានឹងបានមានគុណហើយចុះបើគេស្ដីប្រដៅថាតមាត់ប្រប៉ែមានគុណអីអានឹងអត់មានចំណេញទេអានឹងរស់ស៊ីអត់ចំណេញណាដាក់ទៅអស់ដើមទៅរហូតនឹងឯងទៀតនឹងអញ្ចឹងគឺថាយើងរស់នៅសាងគុណធម៌ណាដឹងខ្លួនឯងថាថ្ងៃហ្នឹងអាត្មាអញត្រូវសាងសេចក្តីល្អឲ្យកើតឡើងដោយយើងប្រឹងទៅរស់ស៊ីដើម្បីបានចំណេញដោយយើងប្រឹងទៅរស់ស៊ីដើម្បីបានប្រាក់អត់ហ៊ានមកស្ដាប់ធัวអញ្ចឹងណាមើលមែនអត់ទេណាហីចិត្តចូលឆ្នាំចេះអាហ្នឹងលក់ដាច់ណាអត់ហ៊ានស្ដាប់ធัวឯងខ្លាចខាតចំណេញពេលនេះយើងខ្លាចអត់បានអាលុយចំណេញហ្នឹងយើងអត់ហ៊ានមកស្ដាប់ធัวយ៉ាងណាយើងខំប្រឹងសាងគុណធัวហ្នឹងយើងអត់ហ៊ានធ្វើបាបទេពីព្រោះយើងខ្លាចខូចគុណធัวនេះនឹងដូចអ្នកអត់ហ៊ានមកស្ដាប់ធัวខ្លាចខាតអាប្រាក់ចំណេញអញ្ចឹងណាឲ្យវាបានប៉ុណ្្នឹងមកណាឲ្យស្មើគ្នាក្នុងការរកវត្ថុក្នុងលោកហ្នឹងមកអាហ្នឹងបានពុទ្ធបរិស័ទយើងហ្នឹងដឹងទៀតហ្នឹងគឺគុណចម្រើនឡើងហើយទៀតហ្នឹងអញ្ចឹងគឺពធរព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងគឺពីរោះញាតិញោមពុទ្ធបរិស័ទពធរមានតម្លៃថ្លៃកាត់មិនបានទេទៀតណានឹករលឹកដល់ធัวព្រះអង្គពុទ្ធបរិស័ទនឹងនៅដោយបិតិនិងតាមោជៈនឹងរហូតដល់ធ្វើឲ្យចិត្តនឹងវិលត្រឡប់នឹងចិត្តនឹងគឺថាវិលត្រឡប់មិនបានឃើញសម្បត្តិក្នុងលោកនេះណារតនៈសម្បត្តិក្នុងលោកនេះសំបីទ្រព្យសម្បត្តិរបស់ស្ដេចចក្រពត្តិសំបីទ្រព្យសម្បត្តិរបស់ទេវតានឹងថាឲ្យថ្លៃជាងពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈមិនមានឡើយនេះឲ្យមានបញ្ញារហូតឃើញដល់ប៉ុណ្្នឹងទៀតណាទោះបីគេថាគេយកសម្បត្តិស្ដេចចក្រពត្តិនឹងមកឲ្យណែឯងធ្វើស្ដេចចក្រពត្តិងាកនឹងហើយឈប់ថ្វាយអង្គមពុទ្ធទៅនឹងថាអត់ទេសម្បត្តិនឹងវាត្រូវនៅទៀបជាងព្រះរតនត្រ័យឲ្យមានបញ្ញាឃើញដល់ប៉ុណ្្នឹងទៀតហើយនឹងសិនសមមិនមែននិយាយអញ្ចឹងទៅចេះតែបានគ្រប់គ្នាទេណានឹងស្រាច់នៅលើការសន្សំបុណ្យឧបនិស្ស័យតែការបានស្ដាប់នឹងឯងគឺថា
នឹងជាបទសិក្សាជាបទពិចារណាដែលធ្វើឲ្យយើងនឹងតម្រង់ទិសដៅនឹងទៅរករបស់ដែលមានតម្លៃជាងលោកនេះគឺព្រះរតនត្រ័យនឹងទៀតនឹងហើយតែបានឃើញព្រះរតនត្រ័យខ្ពង់ខ្ពស់ហើយជាដំណើរទៅកាន់ព្រះនិព្វានពុទ្ធបរិស័ទនឹងមាននៅបៃតេមាននៅបាសធិមាននៅសេចក្តីសុខណាមាននៅក្តីអត់ធន់សោរចៈសេចក្តីស្ងប់ស្ងៀមអីហ្នឹងហើយមានតែចិត្តល្អទៀតល្អដោយកាយល្អដោយវាចាល្អដោយចិត្តអញ្ចឹងទៅទៀតហើយតែកាលណាល្អអញ្ចឹងហើយវាបានជាសេចក្តីសុខក្តីចម្រើនដល់មនុស្សនិងទេវតានឹងឯងទៀតណាអញ្ចឹងសូមអនុមោទនីណាអញ្ចឹងគឺយើងតមេរៀនយើងបន្តិចទៀតនឹងដើម្បីយើងបានស្ដាប់នៅធម៌ព្រះអង្គទៀតនឹងហើយរួមជាមួយនឹងការកសាងគុណធម៌ពិចារណាធម៌ទៅរស់នៅបានសេចក្តីសុខទៅណាញាតិញោមចាស់ហើយណាកុំឲ្យຕົកលំបាកដោយកាលនៅក្មេងថានៅក្មេងទៅវាហត់ណាណាហត់រោគស៊ីចិញ្ចឹមជីវិតចិញ្ចឹមកូនចៅអីអីនឹងថានឿយហត់ណាណាទាំងកាយទាំងចិត្តហើយឥឡូវយើងមកដល់វ័យចុងក្រោយហើយឲ្យបានសុខក្នុងពធទៅណានឹងមកឲ្យមកចាស់ហើយនៅហត់ទៀតហត់នឹងអត់ប្រាក់បានមិនអីបានទេហត់នឹងទាស់គ្នានឹងយ៉ាប់ណាណានឹងអញ្ចឹងគឺថាយើងចូលទៅ